សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងវិលមកជួបគ្នាសាជាថ្មីជាមួយនឹង clip វីដេអូមេរៀនដែលខ្ញុំបានសន្យាពីថ្ងៃមុនគឺវីដេអូទាក់ទងនឹងការបញ្ចេញសំឡេងរបស់អក្សរ H ហើយនិងអក្សរ T អញ្ចឹងខ្ញុំសូមរំលឹកមេរៀនចាស់បន្តិចសិនមុនពេលដែលយើងចូលថ្មីដោយសារថ្មីនេះវាទាក់ទងនឹងអាចារ្យខ្លះដែរថ្ងៃមុនយើងបានរៀនអំពីសំឡេងខុសគ្នារបស់អក្សរ H ហើយនិងអក្សរ SH តែយើងហៅសំឡេងទាំងអស់ហ្នឹងហៅថា sibilants សំឡេងH សំឡេងស្រួយហើយតាមដែលដឹងនោះគឺថា sibilant ជាសំឡេងលក្ខណៈ continuant ជាសំឡេងអត់ស្ទះទេសំឡេងបន្តទៅរហូតអញ្ចឹងសំឡេងបែបហ្នឹងគេហៅវាថា continuant ដល់តែយើងបានដឹងពីរបៀបបញ្ចេញសំឡេងអក្សរ S ហើយបើអត់តបានមើលទេអាចចូលទៅឆែកវីដេអូចាស់បានគឺយើងបញ្ចេញសំឡេងវាដែលដាក់ដាតនឹងថ្មីហ្នឹងហើយបញ្ចេញខ្យល់មកហ្នឹងគេហៅវាថា continuant តែ like អក្សរ T ជាប្រភេទអក្សរដែលបញ្ចេញសំឡេងរបៀបផ្សេងទាំងអស់គ្នាចំណាំរបៀបបញ្ចេញខ្យល់របស់យើងការសំខាន់នៅក្នុងការបញ្ចេញសំឡេងគឺទីតាំងរបស់អណ្ដាត your tongue position យើងដាក់អណ្ដាតបែបណាខ្យល់នេះគឺវា flow ចេញតាមណាសំឡេងរបស់យើងនឹងផ្លាស់ប្ដូរបន្តិចបន្តួចតាមនឹងដែរអក្សរ T ជាប្រភេទអក្សរដែលមិនមែន continuant ទេវាជាប្រភេទ stop sound ជាប្រភេទសំឡេងស្ទះចឹងដល់ពេលដែលយើងបញ្ចេញវាយើងនឹងចាប់អារម្មណ៍ថាសំឡេងអាចទៅមុខតទៀតបានទេតោះឥឡូវយើងទាំងអស់គ្នាចូលកលេចមើលទៅកាន់ illustration របស់យើងនេះជា tongue position ជាទីតាំងរបស់អណ្ដាតនៃការបញ្ចេញសំឡេងអក្សរ S ហើយនិងការបញ្ចេញសំឡេងអក្សរ T អក្សរ S យើងបានជួបបានរៀនពីថ្ងៃមុនហើយឥឡូវយើងមើលអក្សរ T ដើម្បីបញ្ចេញសំឡេងស្ទះនឹងបានគឺយើងត្រូវលើកអណ្ដាតរបស់យើងមកផ្អឹបជាមួយធ្មេញខាងលើឲ្យជិតធ្វើម៉េចកុំឲ្យមានសំឡេងចេញចឹងវានឹងចេញសំឡេងស្ទះបែបនេះហើយយើងអត់អាចបញ្ចេញសំឡេងនឹងបន្តទៅមុខទៀតបានទេដោយសារវាជាសំឡេងប្រភេទ stops ឥឡូវយកមកឧទាហរណ៍ជាមានពីរពាក្យនេះពាក្យនេះយើងអានថា bus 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 ហើយពាក្យនេះគឺអានថា but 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 ចឹងដល់ពេលដែលយើងបញ្ចេញសំឡេង bus bus សំឡេងរបស់យើងគឺអាចតទៅមុខបានដោយឡែកពាក្យ but គឺធ្វើស្ទះទៅសំឡេង T នឹងឯងជាមានឧទាហរណ៍ពីរបីផ្សេងទៀតតើជាមានពាក្យ cats cat race rate face fate អញ្ចឹងយើងអាចកត់សម្គាល់ច្បាស់បានថាសំឡេងពីរនេះវាអត់មានអីច្រឡំគ្នាទេដោយសារមួយ continuant ហើយមួយទៀតគឺ stops សំឡេងបន្តនិងសំឡេងស្ទះប៉ុន្តែមានពាក្យមួយចំនួនដែលយើងឃើញអក្សរពីរនៅក្បែរគ្នាជាពិសេសពាក្យដែលបញ្ចប់ដោយ st ភាគច្រើនខ្ញុំកត់សម្គាល់ថាបញ្ចេញសំឡេងខុសជាងមើលឧទាហរណ៍ដូចជាពាក្យថា first ជាងច្រើនតែអានថា fur បញ្ចប់អក្សរ t មួយទៀតតែយើងលុបវាចោលអញ្ចឹងជាមានពាក្យ just ច្រើនតែលើកកូនសិស្សអានថា just ហើយពាក្យ burst ជាងច្រើនតែអានថា burstនឹងឯងជាភាពច្រឡំគ្នានៅពេលដែលសលេងពីរនឹងដាក់បញ្ចូលគ្នាអញ្ចឹងក៏បីឃើញអក្សរអីបញ្ចេញសលេងមកវាអស់បើសិនជាមានឃើញ S និង T យើងត្រូវតែបញ្ចេញសលេង ST របស់គេឲ្យត្រូវដែរអញ្ចឹងមេរៀនថ្ងៃនេះខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងខ្លីៗហើយសង្ឃឹមថាទាំងអស់គ្នាព្យាយាមអនុវត្តវាឲ្យបានច្រើនការបញ្ចេញសលេងគឺទាមទារការអនុវត្តបានច្រើនដើម្បីឲ្យយើងស៊ាំរបៀបដាក់ tongue position គ្រាន់តែស្ដាប់ទៅទេគឺយើងអាចបញ្ចេញសលេងនឹងបានត្រឹមត្រូវទេអញ្ចឹងរៀនបញ្ចេញសលេងខ្លួនឯងវិធីសាស្ត្រដែលខ្ញុំអាចណែនាំបាននោះគឺរៀនប្រើ voice recorder កម្មវិធីថតសលេងរបស់យើងហ្នឹងជាងឲ្យថតសលេងខ្លួនឯងហើយចាក់ស្ដាប់មកវិញមកបើសិនជាគិតថាសំឡេងពីរោះហើយ it's okay បើមិនទាន់ព្រោះទេ try again ព្យាយាមភាសាទៀតតតែច្បាស់លាស់តាំងអូខេអញ្ចឹង clip វីដេអូបង្រៀនរបស់យើងថ្ងៃនេះសូមបញ្ចប់ប៉ុណ្ណេះហើយនៅអេពីសូតក្រោយពួកយើងនឹងដកស្រង់មេរៀនតាក់ទងនឹង phonetic symbol តើអ្វីទៅជា phonetic symbol ហេតុអីបានជាយើងចាំបាច់ត្រូវរៀន phonetic symbol វាមានសារៈសំខាន់អីខ្លះអូខេអញ្ចឹងសូមតាមដានមើលទាំងអស់គ្នា Goodbye everybody good luck protect yourself from coronavirus try to wash your hands frequently good luck